តាអោបតាប្លង់យាយដឹមតាឈុំយាយរីយាយសែតតាបែងលៀងយាយយាយតានួនយាយនិមតាផាន់យាយអំតាកុយយាយសុកយាយហួនតាទូចយាយប្រាង